ចា៎អនុញ្ញាតស្វាគមន៍ទស្សនិកជនមកកាន់កម្មវិធីការអានប្រចាំសប្តាហ៍របស់ CNC ការអានសៀវភៅនៅប្រទេសកម្ពុជាមានអត្រាទាបហើយដើម្បីជំរុញការអានសៀវភៅឲ្យមានកម្លាំងខ្ពស់រដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលបានលើកយកគោលវិធីនិងមធ្យោបាយទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជានិយមការអានសៀវភៅឲ្យបានកាន់តែច្រើនមធ្យោបាយអូសទាញឲ្យប្រជាពលរដ្ឋសិស្សនិស្សិតនិយមអានសៀវភៅមានតាំងពីការឃោសនាអប់រំលើកទឹកចិត្តឲ្យរង្វាន់និងការតាំងពិព័រណ៍សៀវភៅជាដើម នៅក្នុងដើមខែធ្នូឆ្នាំ2015ខាងមុខនេះក្រសួងនិងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនបានសហការគ្នាដើម្បីរៀបចំពិព័រណ៍សៀវភៅប្រចាំឆ្នាំមួយហើយពួកគេសង្ឃឹមថាតាមរយៈការចូលរួមទស្សនាក្នុងការពិព័រណ៍សៀវភៅនេះប្រជាពលរដ្ឋនឹងមានការយល់ដឹងកាន់តែច្រើនថែមទៀតអំពីសារៈប្រយោជន៍នៃការអានសៀវភៅ លោកស្រីក្លូតវិបុលាដែលជាប្រធានបណ្ណាល័យជាតិនិងជាសមាជិកមួយរូបរបស់គណៈកម្មាធិការរៀបចំពិព័រណ៍សៀវភៅប្រចាំឆ្នាំបានមានប្រសាសន៍ឲ្យដឹងថាឆ្នាំ2015នេះជាឆ្នាំទី4ហើយដែលក្រសួងវប្បធម៌នៅជិតសិល្បៈរួមជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាបណ្ណាល័យជាតិកម្ពុជាសមាគមបណ្ណារក្សនិងឯកសារវិទូកម្ពុជានិងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនទៀតដូចជាអង្គការសិបាអង្គការរួមធុរិទ និងអង្គការសន្តិសមាជិកបានរួបរួមគ្នាដើម្បីរៀបចំនៅពិព័រណ៍សៀវភៅប្រចាំឆ្នាំចំនួន 3 ថ្ងៃនៅបណ្ណាល័យជាតិហើយប្រធានបទនៅក្នុងឆ្នាំនេះគឺយើងបានជ្រើសរើសយកអានខ្ញុំថ្ងៃនេះដើម្បីជោគជ័យថ្ងៃស្អែកចា៎នេះជាប្រធានបទគឺយើងនៅក្នុងគណៈកម្មការយើងជ្រើសរើសពីឆ្នាំមុនប្រធានបទផ្សេងឆ្នាំមុនទៀតប្រធានបទផ្សេងតែការរៀបចំលើកនេះគឺជាលើកទី 4 ហើយដែលក្រុមការងារយើងបានរៀបចំនៅការតាំងពិព័រណ៍សៀវភៅនេះចា៎ នៅក្នុងការតាំងពិព័រណ៍សៀវភៅនេះគឺគោលបំណងធំរបស់យើងមួយគឺយើងចង់បំផុសឲ្យប្រជាជនខ្មែរទូទាំងប្រទេសយើងឲ្យមានទម្លាប់ការអានស្រឡាញ់សៀវភៅនិងចាប់ពីកុមារហូតទៅដល់មនុស្សចាស់ចា៎ហើយជាពិសេសនៅក្នុងគោលបំណងធំនេះដែលសារបណ្ណាល័យជាតិយើងគឺជាសមាជិក ISBN នៅក្នុងពិភពលោក ISBN ពិភពISBN ហ្នឹងគឺជាលេខសម្គាល់សិភៅគេហៅលេខសម្គាល់សិភៅនៅប្រចាំសិភៅអញ្ចឹងបណ្ណាល័យជាតិយើងអ្នកឲ្យលេខបាកូដហ្នឹងទៅដល់អ្នកបោះពុំផ្សាយក្នុងស្រុកខ្មែរយើងហើយក្រោយពីបោះពុំហើយអ្នកដែលបោះពុំផ្សាយហ្នឹងគេប្រគល់មកឲ្យបណ្ណាល័យប្រចាំច្បាប់អញ្ចឹងដើម្បីជួយទៅដល់តែបោះពុំផ្សាយនៅស្រុកខ្មែរយើងដើម្បីរត់ទីផ្សារដើម្បីផ្សព្វផ្សាយ ទៅដល់ប្រជាពលរដ្ឋយើងឲ្យដឹងថាបច្ចុប្បន្ននេះការបោះពុំផ្សាយវាមានការកើនឡើងជាលំដាប់វាមានការកើនឡើងតាំងពីតិចរហូតទៅដល់ច្រើនអញ្ចឹងយើងផ្សព្វផ្សាយអញ្ចឹងបានហើយបានយើងរៀបចំធ្វើការតាំងពិព័រណ៍សិភើនឹងហើយយើងក៏អញ្ជើញអ្នកបោះពុំផ្សាយទាំងអស់នៅក្នុងប្រទេសកម្ពុជាដើម្បីចូលរួមនៅក្នុងការតាំងពិព័រណ៍យើង លោកស្រីមានជំនឿជាក់ថាការរៀបចំការតាំងពិព័រណ៍សិភើឆ្នាំ 2015 នេះ មានទំហំធំជាងមុននិងមានមនុស្សចូលរួមច្រើនកកកជាងមុនព្រមទាំងមានចំនួនស្តង់ពិព័រណ៍សិភើក៏មានចំនួនច្រើនជាងមុនផងដែរឆ្នាំនេះនិងឆ្នាំមុនមានចំណុចខុសគ្នាត្រង់ថាឆ្នាំទៅកាលឆ្នាំបើខ្ញុំប្រៀបធៀបការពេលយើងរៀបចំ 2011គឺយើងរៀបចំសហការតែទីតូចជាមួយនឹងស្ថានវិទ្យាស្ថានបារាំងនិងអង្គការស៊ីប៉ាក្រសួងវប្បធម៌តែប៉ុណ្ណឹងនៃមណ្ឌលឡៃជាតិ បន្ទាប់មកការរៀបចំនឹងគឺមានមនុស្សចូលរួមយ៉ាងច្រើនតាម700-800នាក់ក្នុងបីហ្នឹងហើយអ្នកដែល publisher ចូលរួមបានតែ 10 ស្តង់ឯងចា 2012 យើងអាចបានរៀបចំទេ 2013 យើងបានកើនរហូតដល់ 30 ស្តង់អញ្ចឹងប្រជាជនចូលទៅក្នុងពេលនោះរយៈក្នុងខ្ញុំបើយើងកាន់ស្ប៉ាន់ស្មានពេលដែលយើងរាប់ចូលនឹងការទូលេខដែលអ្នកចូលមកមើលហ្នឹងយើងគិតថាពី 4,000-5,000នាក់ដែលយើងអង្គុយកត់ចំនួនមនុស្សនិងយើងចែកអាវិខិតបានកម្មវិធីហ្នឹងដល់ប្រជាជនដល់2014
dân kịch mưa tới lăng cao đo bằng bờ còn nè chẳng dân khinh cả ca chập ở rộng bọc chỉ chun cả chập rộng cho ra đại dân miền cao bị thiệt cho ra được non non đủ chẳng bị phong tập làm đi dân lần thua ở căn tại play hay cái ở căn tại thôn chiến năm môn tỏ được tiền cứ dân chập sắp sai dân chập sắp sai dân chập thua ca điệp trong tăng bị đám khai bôi mầm lại dân chạy trong càng nghiên miền trong càng nghiên tụ tơ miền trong càng nghiên rồi thập ca miền trong càng nghiên điệp trong tăng miền trong càng nghiên con sơn nhận smart chặt điệp trong được cam bị thi cục bài giảng được ót đảm bảo càng nghiên năng rồi lùn hai dân sừng khâm than được nông năm nít năng tăng dân tiêm rồi hốt tới đó hai sập ít tăng bị năm tới ta sam sập bốn tăng ấy bị còn là bốn năm nít dân tiêm đó hốt tới đó hai sập ít tăng vì phố ที่ปีกหลายยื่นก็วีรีบอดบานได้ได้สามปีทียังตุเป้ให้ยื่นนังบินเป็นโจกรรมวิธีจราจรแทนติดในครองนุกมีการอำนาจแต่งเป็นขมิ้นยังจองใหญ่ท่าเออมีการอำนาจตั้งปีกงกมาตุตุล้าเอาปุ่มมาได้นำกงขมิ้นเมาให้ยื่นมีเธอการศึกษาสลาสได้ปีการระเบียบการอ่านระเบียบไม่ตั้งจับอารมณ์ระเบียบไม่ให้ตามแต่คำดังไอ้นำรัฐมนตรีโจรมในครองปีที่สมโพธิปอชามนั้นให้ไอ้ดำรถมันกระเดกระซูงอบรมนั่งอยู่จนไกลล้ากอดกอดโอเคกอดนั่งโจรมันกระนองพิธีสมโพธิไงตีดับมวยนั่งได้ในขนมสกามาพีเปรียบจำปีปอสิเพนีกลายเป็นปีกระซูงหนึ่งองค์การมันแมนรัฐปิบาลกอมีนเซนิสต์มวยจำนวนบานสมัจจ์ดำใบช่วยเปรียบจำปีปอสิเพประจำชั้นนำนิพพงได้นิสิตในสกาวเชลัยปัญญาสังมุกรมได้บานเรียบจำจีกรมมินชมุธาสัพเพนิสิตสกาวเชลัยปัญญาสังกบานสมัจจ์โจรมเรียบจำปีปอสิเพอประจำชั้นนำนิพพงได้กัญญาจรังสุจิตาได้เชียร์ประเทศกรมรงในส่วนจบาจำเนตังระบบกรมสัพเพนิสิตสกาวเชลัยปัญญาสังกัมพูชีบานในดังท่าการโจรมเรียบจำปีปอสิเพอนี้คือดำใบบังการในจำนวนในอันสิเพอบานกั้นตะจันล้างหายการอันสิเพอนี้กบาลพัดดอนในจำเนตดังชิราแต่ดอนเนี่ยถึงออกนี้ได้บานอ้ําผ่องแดงให้ก็บํานองดังนี้ខ្ញុំបានជួយចូលរួមក្នុងកម្មវិធីនេះគឺមាន3គឺដើម្បីទី1គឺដើម្បីលើកតម្កើងសារៈសំខាន់នៃការអានទី2គឺបង្កើតទម្លាប់នៃការអានហើយទី3ធ្វើឲ្យទម្លាប់នៃការអានក្លាយជាភាពងាយស្រួលនិងជាទីចាប់អារម្មណ៍របស់យុវជននៅក្នុងប្រទេសកម្ពុជាហើយជាងទៀតនោះគឺពួកគាត់បានផ្ដល់ឲ្យយើងនៅកម្មវិធីសំខាន់សំខាន់តែពួកគាត់មើលឃើញថាការពេលដែលគាត់ធ្វើនោះគឺវាខ្វះខាតអញ្ចឹងគាត់បានផ្ដល់ចំណុចទាំងអស់នោះឲ្យយើងឲ្យយើងបំពេញបន្ថែមហើយគាត់បានយកចំណុចល្អៗដែលគាត់ទទួលបានពីការរៀបចំកម្មវិធីនេះមកផ្ដល់ឲ្យពួកយើងហើយឲ្យពួកយើងខិតខំធ្វើវាឲ្យបានល្អជាងមុនអញ្ចឹងពីកម្មវិធីទាំងអស់ហ្នឹងអាចពួកយើងនឹងថាអានគឺពិតជាសំខាន់អានគឺជាចំណេះដឹងមួយដែលយើងទទួលបានដល់វិសេសវិសាលអានសិភើកាន់តែច្រើនយើងបានចំណេះដឹងកាន់តែច្រើនសភានិស្សិតនឹងចូលរួមនៅក្នុងកម្មវិធីវិព័ន្ធសិភើនេះគឺនៅក្រៅប្រធានបទសួនច្បារនៃចំណេះដឹងអញ្ចឹងពួកយើងគឺជាផ្នែកមួយដែលសហការជាមួយនឹងមណ្ឌលជាតិដើម្បីរៀបចំកម្មវិធីនេះពួកយើងគ្រាន់តែជាផ្នែកតូចមួយប៉ុន្តែពួកយើងនឹងធ្វើឲ្យកម្មវិធីនេះមានភាពវិសេសវិសាលចំណែកឯនិស្សិតយូជិនខេងដែលជាអ្នកស្ម័គ្រចិត្តមួយរូបផងដែរនៅក្នុងការរៀបចំពិព័រណ៍សិភៅនៅខេត្តធ្នូខាងមុខនេះបានឯដឹងថានៅក្នុងឱកាសពិព័រណ៍នោះក្រុមនិស្សិតនឹងចូលរួមរៀបចំស្តង់តាំងសិភៅតុបតែងលម្អនិងធ្វើការផ្សព្វផ្សាយអំពីសារៈប្រយោជន៍នៃការអានសិភៅខ្ញុំបានចូលរួមធ្វើជាគណៈកម្មការជ្រើសរើសក្នុងការរចនាខិត្តប័ណ្ណផ្សព្វផ្សាយសម្រាប់ពិព័រណ៍នេះដូច្នេះហើយពួកខ្ញុំនៅពេលខាងមុខនេះពួកខ្ញុំនឹងមានការផ្សព្វផ្សាយដើម្បីស្វែងរកថាយុវជនរបស់កម្ពុជាយើងអ្នកដែលគាត់មានជំនាញខាងផ្នែករចនាឬក៏ខាងផ្នែកច្នៃប្រឌិតនៅក្នុងបានផ្សព្វផ្សាយហ្នឹងគឺគាត់អាចចូលរួមទាំងអស់គ្នាដើម្បីអាចនឹងធ្វើការបង្កើតនៅគំនិតថ្មីថ្មីក្នុងការផ្សព្វផ្សាយពីពិភពសិភើឲ្យមានការដឹងដល់មហាជនទាំងឡាយសម្រាប់នៅកម្ពុជាបច្ចុប្បន្នដែលខ្ញុំឃើញឧបសគ្គនៃការអានទី1គឺបុគ្គលខ្លួនឯងផ្ទាល់ដែលគាត់បានបង្កើតទម្លាប់នៃការអានតាំងពីក្មេងមកពីព្រោះបើសិនបើខ្លួនឯងផ្ទាល់របស់គាត់អត់មានទម្លាប់នៃការអានទេបានធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់ខ្ជិលហើយគាត់អានបានតែមកជួបពីជួយម្ដងថាងុយដេកតែមួយវិញទៀតគឺទីតាំងកន្លែងនៃការអានដោយសារតែបច្ចុប្បន្នដូចយើងឃើញសាប់ហើយថាយើងមានបណ្ណាល័យនៃការបណ្ណាល័យគឺមានចំនួនតិចមែនទែនហើយក៏មានតាមសាលាចំពោះបណ្ណាល័យខ្លះគាត់បើកជាសាធារណៈប៉ុន្តែបណ្ណាល័យខ្លះគឺសម្រាប់តែនិស្សិតនៅសាលារបស់គាត់នោះទេដែលអាចអានបាន
ដែលទាំងអស់នេះហើយគឺជាបញ្ហាដែលធ្វើឲ្យការអានកម្ពុជានៅមានកម្រិតដើម្បីជំរុញការអានសៀវភៅនៅកម្ពុជាគឺយើងត្រូវតែបណ្ដុះឲ្យកុមារតាំងពីថ្នាក់មត្តេយ្យនោះឲ្យគាត់ចាប់អារម្មណ៍នៅលើការអានជួយដំណើរអនាគតរបស់ពួកគាត់និងធ្វើការផ្សព្វផ្សាយសៀវភៅដែលចាប់ផ្ដើមពួកពួកតាមខ្ញុំបានឃើញគឺប្រទេសកម្ពុជាយើងអត់មានការបោះពុំផ្សាយនៅសិទ្ធិភៅបែបលក្ខណៈកុមារតិចតួចនៅឡើយទេដែលមានវាមានតិចតួចបំផុតអញ្ចឹងបើសិនជាយើងអាចបង្កើតឲ្យមានការបោះពុំផ្សាយសិទ្ធិភៅសម្រាប់កុមារវ័យក្មេងហើយនឹងយើងអាណាព្យាបាលផ្ទាល់ហ្នឹងគាត់អាចទិញជាសិទ្ធិភៅហ្នឹងយកឲ្យតែគាត់ឧស្សាហ៍អានឧស្សាហ៍អីទៅទៅធ្វើឲ្យការអានដែលគំនិតនៃការអានរបស់គាត់ហ្នឹងគាត់ចាប់បានដកទុកចិត្តដកនៅក្នុងអារម្មណ៍របស់គាត់ប្រដេជគុណផិនធីតាដែលជានិស្សិតនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រក៏បានមានថេរដីកាផងដែរថាការអានសៀវភៅមានអត្ថប្រយោជន៍ណាស់ហើយការអានសៀវភៅធម៌ក្តីសៀវភៅទូទៅធម្មតាក្តីគឺសុទ្ធសឹងតែធ្វើឲ្យកើនចំណេះដឹងសៀវភៅធម៌គឺវាផ្ដោតសំខាន់ទៅលើផ្នែកពុទ្ធសាសនាអញ្ចឹងវិធីក្នុងការរំដោះទុក្ខបញ្ហាប្រជាពលរដ្ឋគាត់ធ្វើអំពើអញ្ចឹងចូលអញ្ចឹងទៅគាត់ចង់ដឹងពីវិធីក្នុងការរំដោះទុក្ខរបស់គាត់ហើយសភៅខាងក្រៅគាត់ដល់ចំណេះដឹងខាងក្រៅតកតលនឹងជីវភាពរស់នៅរបស់ពួកគាត់រាល់សប្តាហ៍ថ្ងៃអាសូមអំពាវនាវឲ្យសិស្សានុសិស្សក៏ដូចជាប្រជាពលរដ្ឋទាំងអស់ចូលរួមអានសភៅឲ្យបានច្រើនពីព្រោះថាការអានសភៅនេះផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនទៅដល់សង្គមរបស់យើងសង្គមមួយរីកចម្រើនមិនមែនអាស្រ័យដោយទុនធានទ្រព្យសម្បត្តិខាងក្រៅទេប្រទេសមួយរីកចម្រើនដោយសារតែប្រជាពលរដ្ឋគាត់មានចំណេះដឹងគ្រប់គ្រាន់ក្នុងការអភិវឌ្ឍប្រទេសចា៎ទស្សនិកជនសម្រាប់គណៈពេលនេះពីកម្មវិធីការអានប្រចាំសប្តាហ៍ក៏សូមពេលសម្រាប់បន្តិចសិនចា៎